មនោពពាំងកមេតិហមេមនោសេតហាមនោមយាមនសាចេបសន្នេនពហិសតិវាករោតិវាតតោណੰសុខមនវេតិចហាយាវៈអនុបាយិនីធម៌ទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសើរបំផុតសម្រេចអំពីចិត្តបើបុគ្គលមានចិត្តជ្រះថ្លាហើយពូលក្តីធ្វើក្តីនៅសុចរិតព្រោះអំពើសុចរិតនោះសេចក្តីសុខរមែងជាប់តាមបុគ្គលនោះដូចជាស្រមោលអន្ទូលតាមប្រានសូមអនុមោទនា។